សួស្តីបងប្អូនទាំងអស់គ្នាសប្តាហ៍នេះយើងជួបគ្នាសារជាថ្មីម្ដងទៀតជាមួយអ្នកគ្រូឈ្មោះនីចន្ទិកាជាគ្រូបង្រៀនគីមីវិទ្យាថ្នាក់ទី8នៅវិទ្យាល័យហ៊ុនសែនពីមជីកងក្នុងកម្មវិធីសាលារៀនជំនាន់ថ្មីថ្ងៃនេះអ្នកគ្រូមានវីដេអូមេរៀនបន្តពីលើកមុនទៀតគឺនៅជំពូកទី2លបាយនិងវិធីញែកលបាយមេរៀនទី1លបាយតចប់បង្រៀនដោយអ្នកគ្រូនិងលោកគ្រូវុធីធីរាចាមេតិកានៃមេរៀនគឺជាខ្លឹមសារនៃមេរៀននេះហើយគឺចំណុចទី4ប្រភេទលបាយ 4.1 លបាយស្មើសាច់ 4.2 លបាយមិនស្មើសាច់ទី5ទង្វើលបាយវត្ថុបំណងនៃមេរៀនក្រោយពីរៀនចប់សិស្សអាចញែកសម្គាល់លបាយស្មើសាច់និងលបាយមិនស្មើសាច់បានត្រឹមត្រូវតាមរយៈការពន្យល់របស់គ្រូក្នុងវីដេអូរៀបរាប់ពីរបៀបបង្កើតលបាយបានត្រឹមត្រូវតាមរយៈការពន្យល់របស់គ្រូក្នុងវីដេអូពន្យល់ពីភាពខុសគ្នារវាងសមាសធាតុនិងលបាយបានត្រឹមត្រូវតាមរយៈការពន្យល់របស់គ្រូក្នុងវីដេអូមុននឹងចូលដល់មេរៀនថ្មីអ្នកគ្រូសូមរំលឹកមេរៀនចាស់ដែលបងប្អូនបានរៀនកាលពីសប្តាហ៍មុនសូមបងប្អូនត្រៀមឆ្លើយចម្លើយទាំងអស់គ្នាឲ្យបានត្រឹមត្រូវនិងរហ័សទី1តើលបាយគឺជាអ្វីបងប្អូនរកនឹកឆ្លើយបានរហ័សចាលបាយគឺជារូបធាតុដែលបង្កឡើងដោយសារធាតុ2ឬច្រើនស្ថិតនៅលាយឡំគ្នាដោយមិនរងប្រតិកម្មគីមីទី2តើធាតុបង្កលបាយមានភាពរូបជាអ្វីខ្លះសារធាតុបង្កលបាយអាចជាអង្គធាតុរឹងអង្គធាតុរាវនិងឧស្ម័នទី3បងប្អូនរៀបរាប់លបាយដែលបងប្អូនស្គាល់ឲ្យបាន5បងរាប់រៀបមើលបងប្អូនស្គាល់លបាយអីខ្លះចាមានទឹកសមុទ្រដីសំឡោមជូរគ្រឿងលបាយនិងប្រេងហើយទី5គឺទឹកខ្មេះអញ្ចឹងបងប្អូនអាចរៀបរាប់ក្រៅពី5នេះក៏បានដែរឲ្យតែបងប្អូនបានស្គាល់ណាមិនមែនមានតែ5ហ្នឹងទេបងប្អូនអាចរាប់ផ្សេងពីហ្នឹងក៏បានដែរឲ្យតែជាលបាយដែលបងប្អូនស្គាល់ចាអញ្ចឹងរំលឹកមេរៀនចាស់បានបញ្ចប់ហើយយើងចូលមកដល់ចំណុចទី4គឺជាមេរៀនថ្មីគឺប្រភេទលបាយបងប្អូនបងប្អូនមើលគេចែកលបាយជា2ប្រភេទគឺលបាយស្មើសាច់និងលបាយមិនស្មើសាច់4.1 លបាយស្មើសាច់ចាតើលបាយស្មើសាច់ជាអ្វីអញ្ចឹងបងប្អូនត្រូវយកចិត្តទុកដាក់ឲ្យមែនទែនរៀនចប់អ្នកគ្រូនឹងសួរបងប្អូនឡើងវិញតើលបាយស្មើសាច់នោះជាអ្វីលបាយស្មើសាច់ជាលបាយដែលគេមិនអាចញែកសម្គាល់ធាតុបង្ករបស់វាបានហើយគ្រប់ចំណុចទាំងអស់ក្នុងលបាយដោយគ្នាបេះបិទចាបងប្អូនមើលឧទាហរណ៍ខ្យល់ណាខ្យល់គឺជាលបាយស្មើសាច់มันអាចដឹងថាមានធាតុបង្កអីខ្លះនៅក្នុងខ្យល់ហ្នឹងទេណាមើលឃើញទេដែកថែបដែកថែបក៏ដូចគ្នាដែរគឺជាដែករលោងស្រិលអញ្ចឹងมันអាចដឹងថាមានធាតុបង្កអីខ្លះនៅក្នុងដែកនេះទេចាមួយទៀតគឺទឹកខ្មេះបងស្គាល់ទឹកខ្មេះទេចាទឹកខ្មេះក៏ដូចគ្នាជាលបាយស្មើសាច់យើងមើលទៅឃើញតែមានទឹករាងពណ៌បន្តិចបន្តួចហើយនឹងមានរសជាតិជូរអញ្ចឹងយើងសង្កត់ថាជាទឹកខ្មេះតែមិនដឹងថាវាបង្កឡើងដោយអ្វីខ្លះទេគឺវាឃើញតែទឹកពណ៌ដូចគ្នាទាំងអស់គ្នារីឯទឹកដូងវិញបងស្គាល់ទឹកដូងច្បាស់ហើយថាទឹកដូងក៏ជាលបាយស្មើសាច់តែយើងមិនអាចញែកសម្គាល់ថាវាផ្សំពីធាតុបង្កអីខ្លះទេគឺឃើញតែដូចគ្នាបេះបិទអញ្ចឹងហ្នឹង
ឃើញតែមកពណ៌អញ្ចឹងណាបងប្អូនទាំងអស់គ្នាយល់ហើយនៅអញ្ចឹងចា4.2 ល្បាយមិនស្មើសាច់ចាល្បាយមិនស្មើសាច់តើល្បាយមិនស្មើសាច់ជាអ្វីណាបងប្អូនត្រូវយកចិត្តទុកដាក់នៅចំណុចនេះច្បាស់ល្បាយមិនស្មើសាច់ជាល្បាយដែលគេអាចញែកចំគល់ធាតុមង្គលរបស់វាដោយភ្នែកទៅទេឬឧបករណ៍ពង្រីកបានចាអញ្ចឹងវាខុសពីល្បាយស្មើសាច់ល្បាយស្មើសាច់ញែកវាអត់បានទេរីឯល្បាយមិនស្មើសាច់ញែកដោយភ្នែកទៅទេបានឃើញទេខុសគ្នាអញ្ចឹងណាចុះបងអូនមើលរូបនេះគឺជានំសាំងវិចដែលមាននំប៉ាំងមានសាឡាត់នៅក្នុងសាឡាត់ហ្នឹងក៏នៅក្នុងតំណប់សាឡាត់ហ្នឹងក៏មានសាច់ជ្រូកមានគ្រឿងផ្សំផ្សេងៗទៀតណាអត់មានទេយើងអាចមើលឃើញអញ្ចឹងនេះជាសាច់នំប៉ាំងនេះគឺជាសាឡាត់អីចឹងទៅមកយើងមើលឃើញនឹងភ្នែកមកខាងនេះគឺជាសម្លរកោយើងមើលឃើញជាសាច់ជ្រូកជាបន្លែត្រប់មានទងលពៅមានអាចជាស្លឹកបាសឬក៏ជាល្ហុងជាបន្លែអីផ្សេងដែលយើងមើលឃើញនៅក្នុងសម្លកកោណាបងប្អូនធ្លាប់ញ៉ាំអត់សម្លកកោយើងដឹងថាមានបន្លែច្រើនមុខយើងអាចមើលឃើញនៅភ្នែកទទេបានណាជួនកាលគេអាចដាក់ជាសណ្តែកគួរអញ្ចឹងយើងអាចញែកវាបាននៅភ្នែកទទេរបស់យើងអូនមើលមួយទៀតនេះគឺបងអែមជាខ្ទិះយើងមើលវាឃើញថាធាតុមង្គលរបស់វាគឺមានចេកមានក្រពសាគូណាមានម្សៅតលងមានពណ៌ផ្កាឈូកនេះអញ្ចឹងយើងដឹងថាធាតុមង្គលវាគឺមានច្រើនបែបច្រើនយ៉ាងនេះហើយគេហៅថាជាល្បាយមិនស្មើសាច់តែយើងមើលឃើញដោយភ្នែកទទេថាមានចម្រុះពណ៌អញ្ចឹងមានជ្រុះគ្រប់មុខអញ្ចឹងនេះហើយគេហៅថាល្បាយមិនស្មើសាច់ចាបន្តទៅទៀតចូលដល់ចំណុចទី5គឺទង្វើល្បាយបងមើលសារធាតុទាំងអស់នៅក្នុងល្បាយมันចូលផ្សំគ្នាដោយព្រឹត្តិកម្មគីមីទេដូច្នេះគេអាចរកសារវាញែកនឹងអត្តសញ្ញាណលក្ខណៈរបស់ធាតុទាំងនោះបានសារធាតុក្នុងល្បាយអាចស្ថិតនៅក្នុងបរិមាណមិនកំណត់ដូច្នេះយើងអាចទង្វើល្បាយតាមចំណូលចិត្តយើងបានចាបងអូនមើលនេះគឺជាកាហ្វេទៅដោះគោគឺយើងទង្វើល្បាយឧទាហរណ៍ថាយើងធ្វើល្បាយកាហ្វេទៅដោះគោហ្នឹងយើងចង់ដាក់កាហ្វេច្រើនក៏បានចង់ដាក់ទៅដោះគោច្រើនក៏បានណាបើយើងដាក់ទៅដោះគោច្រើនកាហ្វេតិចទៅបើយើងដាក់កាហ្វេតិចដាក់ទៅដោះគោច្រើនតាមតែចិត្តដែលយើងចង់ណាអត់មានបាច់មានបរិមាណកំណត់ទេយើងចង់ឲ្យម៉េចឆ្ងាញ់ដាក់អញ្ចឹងទៅណាធ្វើខ្លួនឯងទៅឲ្យឆ្ងាញ់ទៅតាមតននេះបងប្អូនលក្ខណៈខុសគ្នារវាងសមាសធាតុនិងល្បាយចាអញ្ចឹងខុសគ្នាយ៉ាងម៉េចសមាសធាតុនិងល្បាយហ្នឹងបើមើលក្នុងតារាងនេះនេះគឺជាសមាសធាតុរីឯខាងនេះជាល្បាយតើវាខុសគ្នាយ៉ាងម៉េចខាងសមាសធាតុសមាសភាពចូលផ្សំតាមសមាមាត្រជាម៉ាស់កំណត់ឃើញណារីឯខាងល្បាយសមាសភាពចូលផ្សំអាចប្រែប្រួលឃើញទេអត់កំណត់ទេអាចប្រែប្រួលខុសគ្នាអញ្ចឹងទី2មានលក្ខណៈខុសពីធាតុមង្គលវាណាអត់ដូចទេរីឯខាងល្បាយសមាសភាពផ្សំនៅរក្សាលក្ខណៈដើមរបស់វាចារក្សាលក្ខណៈដើមយ៉ាងម៉េចឧទាហរណ៍ថាស្ករកាលណាស្ករមានរសជាតិផ្អែមកាលណាខ្លាយទៅជាសូលូសិនទឹកស្ករគេយកទៅដាក់ក្នុងទឹកខ្លាយជាសូលូសិនទឹកស្ករវានៅតែរក្សារសជាតិផ្អែមរបស់វាដដែលចាមួយទៀតអំបិលកាលណាគេយកទៅដាក់ក្នុងទឹកក៏វានៅតែរក្សារសជាតិប្រៃរបស់វាដដែលណានៅតែជាសូលូសិនទឹកអំបិលតែនៅរក្សាភាពប្រៃរបស់វាដដែលយើងដឹងថាជាទឹកអំបិលទី3សមាសភាពចូលផ្សំมันអាចញែកដោយវិធីរូបបានទេគឺអាចញែកដោយវិធីគីមីកន្លែងនេះគេថាសមាសធាតុចូលផ្សំมันអាចញែកដោយវិធីរូបបានទេគឺអាចញែកដោយវិធីគីមីចាឧទាហរណ៍ដូចជាទឹក
ទឹកផ្សំឡើងពីអ៊ីដ្រូសែននិងអុកស៊ីសែនយើងមិនអាចញែកទឹកនឹងឲ្យអ៊ីដ្រូសែនម្ដុំឲ្យអ៊ីដ្រូសែនម្ដុំបានទេมันអាចញែកតាមវិធីរូបបានទេណាគឺញែកតាមវិធីគីមីគឺយើងត្រូវប្រើចរន្តអគ្គិសនីវិភាគបាត់អ៊ីដ្រូសែននិងអុកស៊ីសែនមកវិញរីឯសមាសភាពចូលផ្សំខាងលបាយនេះវិញអាចញែកបានដោយវិធីរូបចាអាចញែកបានដោយវិធីរូបតែញែកបែបម៉េចដូចជាសំឡងកោមិញទៅចាស់យើងអាចញែកបានដូចថាបន្លែត្រប់នោះដាក់ម្ដុំណាតើងលពៅនោះដាក់ម្ដុំឬក៏ស្លឹកបាសនោះដាក់ម្ដុំចាបន្លែអីដូចជាមានល្ហុងយើងយកល្ហុងដាក់ម្ដុំមកឃើញអាចញែកបានទេអញ្ចឹងចាញែកតាមអ្វីដែលយើងឃើញដាក់ម្ដុំដោយផ្នែកដោយផ្នែកពីគ្នាទៅចាមកបន្តទៀតខាងសមាសធាតុមានចំណុចរំពុះនិងចំណុចរលាយច្បាស់លាស់ណាមានចំណុចរំពុះនិងចំណុចរលាយច្បាស់លាស់រីឯខាងលបាយវិញមានចំណុចរំពុះនិងចំណុចរលាយនឹងមិនកំណត់ចាបើន័យថាវាអត់កំណត់ទេវាផ្ទុយវានេះនេះច្បាស់លាស់អានេះអត់កំណត់ទេចាំបន្តទៅទៀតស្រូបនិងបញ្ចេញកម្ដៅពេលបង្កជាសមាសធាតុចាកាលណាបង្កជាសមាសធាតុវាអាចស្រូបហើយបញ្ចេញកម្ដៅរីឯលបាយវិញមិនប្រែប្រួលកម្ដៅពេលបង្កវាចាពេលយើងធ្វើវាគឺអត់មានប្រែប្រួលកម្ដៅទេនេះទៅធម្មតាទៅណាវាខុសពីខាងនេះចាកម្មរៀនរបស់អ្នកគ្រូបានបញ្ចប់ហើយអញ្ចឹងឆ្លងចូលមកដល់ពង្រឹងចំណេះដឹងរបស់បងប្អូនតើក្រោយពីអ្នកគ្រូបានបង្រៀនហើយបងប្អូនចេះចាំបានអ្វីខ្លះអញ្ចឹងបងប្អូនត្រៀមចំនួនណាអ្នកគ្រូនឹងសួរបងប្អូនឡើងវិញទី1តើលបាយស្មើសាច់ជាអ្វីលបាយមិនស្មើសាច់នេះជាអ្វីបងមាននៅចាំទេមិញបងរងនឹកឆ្លើយណាអាមិនទៅហៅថាលបាយស្មើសាច់ចាទាំងអស់គ្នាបងត្រៀមចម្លើយបានហើយឬនៅលបាយស្មើសាច់ជាលបាយដែលគេមិនអាចញែកសម្គាល់ធាតុបង្ករបស់វាបានហើយគ្រប់ចំណុចទាំងអស់ក្នុងលបាយដូចគ្នាបេះបិទចាដូចទឹកដូងមិញអញ្ចឹងណាដោយគ្នាបេះបិទចាលបាយមិនស្មើសាច់ជាលបាយដែលគេអាចញែកសម្គាល់ធាតុបង្ករបស់វាដោយភ្នែកទទេឬឧបករណ៍ពង្រីកបានចាញែកបានដូចជាសម្លោកកោមិញអ្នកគ្រូបានបញ្យលមិញអញ្ចឹងគេអាចញែកបន្លែតមុខណាដាក់ដៃមុខនងទៅញែកដោយភ្នែកទទេបានណាវាខុសពីលបាយមិនស្មើសាច់ណាអូលបាយស្មើសាច់ខាងលើទី2តើរូបធាតុខាងក្រោមណាជាលបាយស្មើសាច់បងមើលមួយណាជាលបាយស្មើសាច់មានកគឺខ្យល់ខទឹកស្ករកកាហ្វេទឹកដោះគោខទឹកសមុទ្រងាវស្ងោរម្រះចដៃថែបបងរើសមើលតើមួយណាជាលបាយស្មើសាច់បងអាចដឹងបានទេលបាយស្មើសាច់មានដូចជាខ្យល់ទឹកស្ករទឹកសមុទ្រដៃថែបណានេះជាលបាយស្មើសាច់ណាទី3ចម្លើយខាងក្រោមពណ៌នាពីលក្ខណៈរបស់លបាយបានត្រឹមត្រូវលើកលែងតែបានន័យថាចម្លើយក្រោមពណ៌នាពីលក្ខណៈរបស់លបាយបានត្រឹមត្រូវលើកលែងតែលើកលែងតែមួយទេដែលមិនត្រូវចង់និយាយចឹងណាអូនហៅនឹកមើលតើមួយណាកសមាសភាពចូលផ្សំអាចប្រែប្រួលត្រូវឬមិនត្រូវអាហ្នឹងចាត្រឹមត្រូវខសមាសភាពចូលផ្សំរក្សាលក្ខណៈដើមរបស់វាចាឧទាហរណ៍ថាអំបិលប្រៃទៅជាសូលចុងក៏នៅតែប្រៃចឹងគឺថាត្រូវណាទី3មានចំណុចរលាយនិងចំណុចរំពុះច្បាស់លាស់ត្រូវទេអញ្ចឹងអូនគិតមើលកោសមាសភាពចូលផ្សំអាចញែកបានដោយវិធីរូបចាញែកបានដោយវិធីរូបអញ្ចឹងមានន័យថាដូចសំឡងកោមិនអញ្ចឹងញែកបានដោយវិធីរូបអញ្ចឹងអានេះក៏ជាចម្លើយត្រឹមត្រូវអញ្ចឹងគេថាត្រូវទាំងអស់លើកលែងតែកោគឺមានចំណុចរលាយនិងចំណុចរំពុះច្បាស់លាស់
តាមពិតគឺវាមិនច្បាស់លាស់ទេអាច្បាស់លាស់គឺខាងសមាសធាទេមែនទេចាគឺជាចម្លើយកោដែលមិនត្រឹមត្រូវចឹងការបង្រៀនរបស់អ្នកគ្រូបានបញ្ចប់ហើយចូលមកដល់បណ្ដាំផ្ញើបន្ទាប់ពីមើលវីដេអូហើយសូមបងប្អូនកត់មេរៀនចូលក្នុងសៀវភៅបានគ្រប់គ្រប់គ្នាសូមបងប្អូនទាំងអស់គ្នាចូលឆ្លើយសំណួរតាមរយៈ Google Form តែអ្នកគ្រូនឹងផ្ញើឲ្យបងប្អូនតាមក្រុម Telegram អញ្ចឹងអ្នកគ្រូសូមផ្ដាំបន្ថែមថាសូមបងប្អូនកត់មេរៀននឹងឲ្យបានចូលសៀវភៅគ្រប់គ្នាហើយឆ្លើយ Google Form នឹងបកត្រឡប់ឲ្យអ្នកគ្រូលោកគ្រូវិញហើយបងប្អូនបានឆ្លើយ Google Form គឺអ្នកគ្រូថែបន្ទុក3លើកទឹកចិត្តបងបានបន្ទុកប្រមាណក៏ដោយអ្នកគ្រូថែឲ្យ3ណាមួយសប្តាហ៍គឺថែ3ក្នុង3សប្តាហ៍គឺបាន9បន្ទុកយកទៅទុកថែមនៅពេលប្រឡងប្រចាំខែបងស្រាប់ឲ្យបានណាគ្រប់គ្រប់គ្នាអ្នកណាដែលបានចូលរៀនបងប្រាប់តគ្នាផងជាពិសេសប្រធានថ្នាក់អញ្ចឹងបងកុំភ្លេចឯសោះណាបងខំរៀនឲ្យបានគ្រប់គ្រប់គ្នាសូមអរគុណ